បានទៅផងហើយនឹកឃើញជ្រះថ្លាប្តីប្រពន្ធនឹងឯងដែលមិនខឹងខោនឹងតែលោកអ្នកចាស់ថាទៅណោខឹងត្រង់ពរសូមចម្រើនពរញោមញាតជាពុទ្ធបរិស័ទពរនេះគឺសកម្មភាពបើក្រុមជាងក៏កំពុងតែធ្វើការដោះពុំទៀតណាសកម្មភាពដោះពុំណាញោមណាបើដូចរូបភាពដែលញោមទាំងអស់គ្នាបានឃើញនេះស្រាប់ទៀតចេញទៅអពីនោះមកណ៎នោះចេញអពអពមកនោះព្រុញនោះបាទរុញនោះហើយមកដែរមកចាប់ប្រដៃខ្ញុំបាទបាទយាយចាយនេះវិញសូមចម្រើនពរញោមញាតជាពុទ្ធបរិស័ទទាំងឡាយពរនេះគឺជាសកម្មភាពមួយដែលអាត្មាភាពថតនៅក្នុងថ្ងៃពុទ្ធ6កើតខែពិសាឆ្នាំវោអដ្ឋស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី11ខែឧបសភាឆ្នាំ2016វេលាស្មើនេះទានម៉ោងប្រមាណជា2រសៀលគឺមេឃកំពុងតែក្តៅកកុកតែម្ដងនៅក្នុងវត្តអូតគីរបស់យើងគឺមានសកម្មភាពមួយថ្មីទៀតហើយបានកើតឡើងជាបន្តទៅទៀតហើយសកម្មភាពនេះគឺកើតឡើងនៅផ្នែកខាងជើងនៃព្រះវិហារតើញាតិញោមជាពុទ្ធបរិស័ទចង់ដឹងទេតើនោះជាសកម្មភាពអ្វីអញ្ចឹងទេដើម្បីកុំឲ្យខកខាននិងបានដឹងអំពីសកម្មភាពទាំងអស់នោះសូមពុទ្ធបរិស័ទទាំងឡាយមេត្តាយកចិត្តទុកដាក់តាមដានសកម្មភាពនោះដោយយកចិត្តទុកដាក់និងដូចតទៅបងញោមអូនឹងរៀបចំសួនច្បារជុំវិញព្រះវិហារញោមដល់កែមកជាជីកហងមកទៅ
ខ្ញុំលើកឡើងសិនមកលើកឡើងសិនទៅលើកចេញហ្នឹងហើយយ៉ាប់យ៉ាប់ត្រូវជើងខ្ញុំយ៉ាប់ត្រូវជើងណាងាយទេញុំបងណាអត់ទេអត់ទេញុំកុំឯងមកចោលមកនេះមកនេះដាក់តែត្រឹមនោះសិនក៏បានញុំបងចេះដាក់ថាកប៉ែតរុំទៅបន្តិចទៅញុំរុំបន្តិចទៅផត់ទៅរុំទៅបាយបាយដល់ដល់ចុះខ្ញុំបាយដៃបាត់មកញោមបាយដៃដល់ផរ៉ែផរ៉ែនេះហ្នឹងគូហេប៉ាជឿនេះប៉ាជឿគេលើកហាត់ដៃអត់ដៃនេះជិងលើលោហោត្រួតលើក៏សូមចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងឡាយបើនេះគឺជាសកម្មភាពញោមញោមក៏កំពុងតែធ្វើការចាក់ព្រោះចាក់ធឿនជូនច្បារដោយរូបភាពដែលញោមទាំងឡាយបានឃើញហើយការចាក់នេះគឺស្ថិតនៅក្នុងផ្នែកខាងជើងព្រះវិហារទេផ្នែកខាងជើងព្រះវិហារណាក៏នេះដូចជារូបព្រះវិហារដែលញោមបានឃើញស្រាប់ទេហ្នឹងហើយទេក៏នេះផ្នែកខាងជើងព្រះវិហារក៏ដូចជាខាងមុខសាលាឆាន់ដែរទេណាI'm
ចូលទៅមើលទៅចែកនោះរញ្ជោលមកវិញឲ្យជួយរញ្ជោលមកនឹងឲ្យជួយរញ្ជោលអាយទីទៅអរិមកមកមករត់ជួយមកនេះនិយាយក្រោមផងក្រោមបាទកាត់ទៅគ្រឹះផងទៅទៅផងអ